សួស្តីបងប្អូនទាំងអស់គ្នាធ្លាប់ឆ្ងល់ទេថាហេតុអ្វីបានជាខេត្តនៃជាច្រកចូលទៅកាន់ប្រាសាទអង្គរវត្តដ៏ល្បីល្បាញមានឈ្មោះថាសៀមរាបតើឈ្មោះនេះមានប្រវត្តិបែបណាថ្ងៃនេះយើងនឹងបកស្រាយប្រវត្តិដ៏អស្ចារ្យនៅពីក្រោយឈ្មោះនៃខេត្តសៀមរាបទាំងអស់គ្នាពាក្យថាសៀមរាបមានន័យចំៗថាសៀមចាញ់រាបស្មើឬការបរាជ័យរបស់សៀម ឈ្មោះនេះគឺជាការរំលឹកដល់ជ័យជំនះដ៏ត្រចះត្រចង់របស់កងទ័ពខ្មែរទៅលើកងទ័ពសៀមថៃនាសម័យលង្វែកនៅគ្រិស្តសតវត្សទី16ប្រទេសកម្ពុជាពេលនោះតែងតែទទួលរងការឈ្លានពានឥតឈប់ឈរពីសំណាក់កងទ័ពសៀមទឹកដីអង្គរដែលកាលពីមុនមានឈ្មោះថាមហានគរឬស្រុកនគរវត្តគឺជាសមរភូមិដ៏ក្តៅគគុកនៅក្នុងរជ្ជកាលព្រះបាទអង្គច័ន្ទរាជាឬព្រះបាទពញាអង្គច័ន្ទទី1កងទ័ពសៀមបានលើកទ័ពយ៉ាងធំមកឈ្លានពានម្ដងទៀតព្រះអង្គបានដឹកនាំកងទ័ពខ្មែរដោយផ្ទាល់ដើម្បីប្រយុទ្ធតបតនឹងការឈ្លានពាននេះសមរភូមិដ៏សាហាវបានកើតឡើងនៅម្ដុំអង្គរធំក្រោមការដឹកនាំដ៏ឆ្លៀសឆ្លាវៃរបស់ព្រះបាទអង្គច័ន្ទរាជាកងទ័ពខ្មែរបានវាយកម្ទេចកងទ័ពសៀមរហូតដល់រាបស្មើនឹងដីជ័យជំនះដ៏ត្រចះត្រចង់នេះបានធ្វើឲ្យព្រះអង្គសម្រេចចិត្តប្ដូរឈ្មោះតំបន់នេះមកជាសៀមរាបដើម្បីចារឹកទុកនៅព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះតរៀងទៅទោះបីជារឿងរ៉ាវនេះត្រូវបានទទួលស្គាល់យ៉ាងទូលំទូលាយក៏ដោយក៏ឯកសារពង្សាវតារខ្មែរមួយចំនួនមិនបានចែងដោយផ្ទាល់អំពីការដាក់ឈ្មោះនេះទេប៉ុន្តែបរិបទនៃសង្គ្រាមឥតឈប់ឈររវាងខ្មែរនិងសៀមបានបង្ហាញយ៉ាងច្បាស់អំពីដើមកំណើតនៃឈ្មោះនេះគួរឲ្យចាប់អារម្មណ៍ផងដែរគឺឯកសារប្រវត្តិសាស្ត្រថៃមួយចំនួនបានប្រើពាក្យថាសៀមរ៉ាត់ជំនួសឲ្យសៀមរាបជាថ្មីម្ដងទៀតឈ្មោះសៀមរាបមិនមែនកើតឡើងដោយចៃដន្យនោះទេវាមានន័យថាសៀមចាញ់ឬសៀមរាបដោយកន្ទេលឆ្នាំដែលកើតឡើងប្រហែលក្នុងអំឡុងឆ្នាំ1546ដល់1549សតវត្សទី16ក្សត្រខ្មែរដែលដឹកនាំគឺព្រះបាទច័ន្ទរាជាឬព្រះអង្គច័ន្ទទី1ព្រះអង្គគឺជាក្សត្រដ៏ខ្លាំងពូកែដែលបានរំដោះប្រទេសពីការឈ្លានពាននៅពេលនោះសៀមបានលើកទ័ពយ៉ាងសន្ធឹកសន្ធាប់មកវាយខ្មែរក្នុងបំណងត្រួតត្រាប៉ុន្តែព្រះបាទច័ន្ទរាជាបានដឹកនាំកងទ័ពខ្មែរវាយបកវិញយ៉ាងសាហាវនៅតំបន់អង្គរនេះរហូតទ័ពសៀមបរាជ័យយ៉ាងធ្ងន់ធ្ងរនិងរត់ខ្ចាត់ខ្ចាយអស់ដើម្បីរំលឹកដល់ជ័យជំនះដ៏អស្ចារ្យលើកងទ័ពសៀមក្នុងសមរភូមិនោះព្រះបាទច័ន្ទរាជាក៏បានប្រសិទ្ធនាមតំបន់នោះថាសៀមរាបដើម្បីជាការដឹងគុណដល់វីរភាពកងទ័ពខ្មែរនិងជាការបង្អាប់ដល់ស្ត្រីដែលមករៀបថាបនៅទីនោះគួររំលឹកផងដែរថាក្នុងអំឡុងពេលដែលបារាំងត្រួតត្រានិងពេលដែលថៃបានកាន់កាប់តំបន់នេះមួយរយៈពួកគេបានព្យាយាមប្ដូរឈ្មោះទៅជាសៀមរ៉ាត់មានន័យថាសៀមត្រួតត្រាវិញប៉ុន្តែក្រោយមកខ្មែរយើងបានទាមទារយកទឹកដីនេះមកវិញហើយរក្សាឈ្មោះសៀមរាបរហូតមកដល់សព្វថ្ងៃដូច្នេះឈ្មោះសៀមរាបមិនមែនជាឈ្មោះដែលកើតឡើងដោយចៃដន្យនោះទេវាជាសក្ខីភាពនៃភាពអង់អាចក្លាហាននិងជ័យជំនះរបស់បុព្វបុរសខ្មែរក្នុងការការពារបុរាណភាពទឹកដីលើកក្រោយនៅពេលដែលអ្នកទៅទស្សនាខេត្តសៀមរាបសូមចងចាំនៅរឿងរ៉ាវប្រវត្តិសាស្ត្រដ៏អស្ចារ្យនៅពីក្រោយឈ្មោះនេះសូមអរគុណសម្រាប់ការទស្សនាប្រសិនបើអ្នកចូលចិត្តវីដេអូនេះសូមកុំភ្លេចជួយចុច Like Share និង Subscribe ដើម្បីបានវីដេអូអំពីប្រវត្តិសាស្ត្រផ្សេងៗទៀតផងសូមអរគុណ We fight not just for our land, but for our very soul. For the kingdom, charge! Halt! Prepare for the advance.